អត់ទីរីណាណាឆ្នាំនេះរីណាអឺឈលឈលវិសិទ្ធផ្លៃថ្មស៊ីសាក់សពីស្ព្រីត from the បាទខាងណាសុខភាពនេះដែរ today not the system right away.សូមស្វាគមន៍ទៅតាមតាមកែវWait, wait, wait.